វិការចំនួន2លាន340000រៀលបាទត្រូវបានយកទៅជូនវិជារដ្ឋវិញបន្ទាប់ពីបានលឺដំណឹងថាគ្រូប៉ែធ្វើតែសំណាក់យកប្រាក់ក្នុងម្នាក់60000រៀលរឿងរាវបានកាត់ឡើងហើយនៅរសៀលថ្ងៃប្រហស្ទី24ខែមិថុនាឆ្នាំ2021នេះឯកឧត្តមបាទសុកចន្ទាសាវភីរដ្ឋមន្ត្រីប្រតិភូ អមនាយករដ្ឋមន្ត្រីនឹងជាប្រធានក្រុមការងារគណៈជាតិជុសជួយស្រុកបាអងស្នួលបាននាំយកថវិកាបាចំនួនបា24400000រៀលទៅជូននិងប្រគល់ដល់អាជ្ញាភិបាលនៅមូលដ្ឋានខាងលើវិញបន្ទាប់ពីធ្លាយតំណែងក្រុមគ្រូពេទ្យនៅមន្ទីរពេទ្យបងអែកបាអងស្នួល ធ្វើសំណាក់យកប្រាក់២ពជាបរតក្នុងម្នាក់នេះគឺចំនួន60000រៀលកាលពីល្ងាចថ្ងៃពុធថ្ងៃទី23កន្លងតើអញ្ចឹងយោងទៅតាមក្រមការងារប៉ដាមីននិងប្រតកម្មរหัสនៃស្នងការនគរបាលខេត្តកណ្ដាល បានឲ្យដឹងថាបាទបន្ទាប់ពីមានកេតតព្វហ្វេសប៊ុកមួយដែលបានចោលផ្សាយនោះបានមងហោះជាវីដេអូរួមជាមួយក្រុមសាសាថាយកសំណាក់អស់បាទចំនួន60000រៀលសូមប្តីតាក្មេយម្នាក់ក៏យកដែរបន្ទាប់ពីទទួលបានព័ត៌មាននេះភ្លាមនោះឯកអ្តាំអ្តាំសណេតូបាទជឿនសុចិតសនងការនគរបាលខេត្តកណ្ដាលបានបញ្ជាឲ្យលោកអធិការនគរបាលស្រុកអង្គស្នួលបាទស្រែកជ្រាវករណីខាងលើជាបន្តហើយលទ្ធផលរកឃើញថា នៅថ្ងៃទី23ខែតុលាឆ្នាំ2021នោះលោករិទ្ធិសនីឯកមានសំណាងអធិការនគរបាលស្រុកអង្គស្នួលដឹកនាំកម្លាំងប៉ផ្នែកជំនាញស្រុកនិងប៉ុស្តិ៍នគរបាលម្នាក់បានចុះទៅដល់ភូមិបត្រពាំងឃុំធ្នុងនៃឃុំអកុមកៈស្រុកអង្គស្នួលនៃខេត្តកដាលដើម្បីសួរនាំព័ត៌មានជំវិញករណីដែលបានបង្ខំស្បផ្សាយនោះទៅដូចថា មានបជាបរដ្ឋពាក់ព័ន្ធជំងឺកូវីដ19ហើយបានដាក់ឲ្យធ្វើចតលិខិតនៅតាមផ្ទះចំនួន20ខុសាមានមនុស្ស89នាក់ស្រី42នាក់ហើយក្នុងនោះបានទៅមន្ទីរពេទ្យបង្ឯកអង្គស្នួលនេះយកសំណាក់ដោយត្រូវចំណាយលុយក្នុងម្នាក់ហ្នឹងគឺ60000រៀលសរុបទាំងអស់គឺ39នាក់ស្មើនឹង2លានបាទ340000រៀល ហើយត្រូវបានអាដាមបាទសុកចិនដាសុភារដ្ឋមន្ត្រីបាទប៉តពូអមនាយករដ្ឋមន្ត្រីនឹងជាប្រធានក្រមការងារធនធានជាតិចោះជួយស្រង់អង្គស្នួលបានដឹកនាំក្រមការងារអញ្ជើញទៅជួបសម្ដែងសំណាងសុខតុកបេជិរដ្ឋពាក់ព័ន្ធដោយប្រយោលអ្នកជំងឺ Covid-19 នឹងធ្វើចិនតិលិសាតាមផ្ទះចំនួន20គ្រួសារនោះដោយបានស្រង់ស្រាវស្រាវឧបត្ថម្ភបាទជួយចិញ្ចឹមថែវីការដល់អ្នកដែលបានយកសម្ណាក់បងលួយក្នុងម្នាក់60,000រៀលនោះបាទវិញផងដែរ ដើម្បីព័ត៌មានដ៏រចសាខាងលើកាពីព្រឹកមិញនេះបាទគឺអង្គភាពរបស់យើង SBMU បានធ្វើការបတ်សម្ភារដោយលែកតាមរយៈតាមទូរស័ព្ទជាមួយនឹងលោកជំទាវបាទអុកអាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសកលវិភាដហើយលោកជំទាវបានអំភ្លឺថាបច្ចុប្បន្ន ដែលមានការធ្វើទេស្ណៈរកមេរោគ COVID-19 តាមរយៈឧបករណ៍ស្វាយប្រវត្តិអារ៉ាប៊ីតេសនោះដែររាជរដ្ឋាភិបាលបានចេញបាទទៅខាងមន្ត្រីពេទ្យបាទរដ្ឋមួយចំនួនបានធ្វើការស្នើសុំមកគណៈកម្មការអន្តរក្រសួងដែលមានអាដាមរដ្ឋមន្ត្រីក្រសួងសកលវិទ្យាល័យជាប្រធានបានទទួលអនុញ្ញាតឲ្យអ្នកមកធ្វើសំណាក់បងប្រាក់ដើម្បីយកប្រាក់ទាំងនោះត្រឡប់ទៅវិញ ពលគឺត្រូវយកទៅតិញឧបករណ៍ទាំងនោះមកប្រប្រាស់ជាបន្តដើម្បីបន្តនិរន្តរភាពឲ្យមន្ទីរពេទ្យរបស់ខ្លួនចំណាយឯតម្លៃវិញក៏ទៅតាមស្ថានភាពជាក់ស្ដែងនៃមន្ទីរពេទ្យនីមួយៗផងដែរ ViChem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា Ultra Vitamin C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំ